ប័ណ្ណបញ្ជារបស់រដ្ឋរដ្ឋថាភិបាលស្ដីពីការដាក់កំហិតលើការធ្វើដំណើរក្នុងប្រទេសក្នុងគោលដៅបង្ការនិងទប់ស្កាត់ការរីកត្បាតនៃជំងឺកូវីដ -19 ក្នុងគោលបំណងទប់ស្កាត់ ការរាតត្បាតនៃជំងឺ COVID-19 នៅក្នុងកលទេសៈពិសេសនាបច្ចុប្បន្នមិនឲ្យជំងឺនេះរ eal ដាល់ជាញញេញពីដំណាក់កាលនៃការឆ្លងដោយសារការនាំចូលពីប្រភពខាងក្រៅទៅដល់ដំណាក់កាលនៃការឆ្លងរ eal ដាល់រវាងប្រជាជនក្នុងសហគមន៍នៅក្នុងប្រទេសរាជរដ្ឋាភិបាលដាក់ចេញនូវបົດបញ្ជាដោយខាងក្រៅ 1. ហ ch ba <cười noise> ាម no ឃាត់ការធ្វើដំណើរនៅផ្ទៃក្នុងប្រទេសរួមមានការធ្វើដំណើរឆ្លងកាត់ជញ្ជុលរដ្ឋាភិភិញដោយមិនប៉ះពាល់ដល់ការធ្វើដំណើរផ្ទៃក្នុងរដ្ឋាភិភិញនោះទេការធ្វើដំណើរឆ្លងកាត់ពីស្រុកមួយទៅស្រុកមួយនិងការធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយទៀត 2. ការហាមឃាត់នេះត្រូវបានលើកលែងជាពូការដឹកជញ្ជូនដំណេញគ្រប់ប្រភេទ តាមផ្លូវគោផ្លូវទឹកនិងផ្លូវដីរដ្ឋយន្តនិងមកព្យូបាយធ្វើដំណើររបស់មន្ត្រីរាជការស៊ីវិលគ្រប់ស្ថាប័នរដ្ឋទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក្នុងគោលដៅបំពេញកាងារប្រចាំថ្ងៃដែលម្ចាស់យានយន្តត្រូវបង្ហាញដល់កងកម្លាំងមានសមត្ថកិច្ចត្រួតពិនិត្យនៅអតកសញ្ញាណប័ណ្ណកាងាររបស់ខ្លួនរដ្ឋយន្តនិងមកព្យូបាយធ្វើដំណើររបស់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក្នុងគោលដៅបំពេញភារកិច្ចរបស់ខ្លួន រដ្ឋយន្តសង្គ្រោះបន្ទាន់របស់មន្ទីរពេទ្យរដ្ឋនិងឯកជនរដ្ឋយន្តពលុតអគីភៃរដ្ឋយន្តបម្រើសេវាដឹកជញ្ជូនសម្រាប់នឹងការសំណល់ការដឹកជញ្ជូនកម្មករទៅកាន់ទីកន្លែងកាងារនៅតាមរោងចក្រសហគ្រាសដែលត្រូវមានបានអនុញ្ញាតចេញដោយក្រសួងកាងារនិងបណ្ដោះបណ្ដាលវិជីវៈឬមន្ទីរកាងារនិងបណ្ដោះបណ្ដាលវិជីវៈ ការធ្វើដំណើររបស់ប្រជាពលរដ្ឋទៅកាន់មន្ទីរពេទ្យឬមណ្ឌលសុខភាពដែលនៅជិតបំផុតដើម្បីទទួលបានសេវាសុខភាពចាំបាច់នឹងបន្តដោយកំណត់ចំនួនមនុស្សមិនឲ្យលើសពី4នាក់សម្រាប់ករណីនីមួយៗ3ប័ណ្ណបញ្ជានេះមានប្រសិទ្ធភាពអនុវត្តចាប់ពីម៉ោង24:00ថ្ងៃទី9ខែមេសាឆ្នាំ2020រហូតដល់ម៉ោង24:00ថ្ងៃទី16ខែមេសាឆ្នាំ2020 ក្រុមក្រសួងស្ថាប័នអាញាធិរដែលមានសមត្ថកិច្ចពាក់ព័ន្ធត្រូវអនុវត្តប័ណ្ណបញ្ជានេះឲ្យបានមឹងម៉ាត់បំផុតនិងមានប្រសិទ្ធភាពខ្ពស់ថ្ងៃប្រហែលពីយោជខែកើតឆ្នាំកុលឯកសារពុទ្ធសករាជ2563ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី9ខែមេសាឆ្នាំ2020នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន